ដែលអ្នកនរគ្នាបាទតំបន់នេះទិញចូលបានទេតំបន់ក្រហមបាទសិនចង់ជិញចូលបាននេះតាឡានពេទ្យខាងបលីនឹងខាងទទួលខាងបាទទេអាចជិញចូលបានអញ្ចឹងមកអូនអរគុណចូលទេប៉ុណ្ណាទៅតំបន់នេះទាំងបត់ចាប់ថ្ងៃនឹងទៅណាបន្តទៀតហើយលីវរីក៏ជិញចូលបានដែរដល់រៀបអញ្ចឹងហើយបើសិនជាមានលិខិតអញ្ចឹងគឺពួកខ្ញុំប្រមូលម៉ូតូយកទៅទុកហើយបីបងផាមរៃតាមច្បាប់ជូនទៅតុលាការ ហាងលក់ហ្គាផ្កាយមាសមានលក់ហ្គានិងចង្ក្រានហ្គាគ្រប់ប្រភេទដែលមានគុណភាពខ្ពស់និងតម្លៃសមរម្យហាងផ្កា Universal Florist Decoration មានសេវាកម្មតុបតែងផ្កាស្រស់និងផ្កាជ័រយ៉ាងល្អប្រណិតគ្រប់កម្មវិធី បាទសូមលំអរកាយអនុញ្ញាតគោរពសម្ដេចអាដាមលោកជំទាវលោកលោកស្រីប្រិមិត្តរបស់ព័រមៀនរដ្ឋធម្មនុញ្ញជាទីមេត្រីបាទគណៈពេលរសៀលថ្ងៃទី21ខែមេសាឆ្នាំ2021យើងនេះកំឡុងគណៈបញ្ជាការឯកភាពនៃកងអន្តរាគមន៍របស់អធិការដ្ឋាននគរបាលខណ្ឌមានជ័យលោកបន្តរិទ្ធ បន្តឹងនៅចរាចរណ៍ធ្វើដំណើរទៅមកនៅកំណាត់ផ្លូវលេខទី17នៅក្នុងផ្លូវបាទចំបោះជោកស្ទឹងមានជ័យស្ថិតនៅក្នុងសង្កាត់ស្ទឹងមានជ័យទី2និងទី3ដែលជាតំបន់ភូមិសាស្ត្រចំណុចកហមនៃ ងាយនឹងមានហានិភ័យឆ្លងនៅជំងឺកូវីដ-19នេះសូមអញ្ជើញប្រិយមិត្តទូទាំងអ្នកជនទស្សនារូបភាពទាំងស្រុងបាទដូចបងប្អូនបានឃើញនេះម៉ូតូបាទជាច្រើនគ្រឿងរបស់ក្រុមហ៊ុនដឹកម្ហូបអាហារត្រូវបានខាត់ដោយគ្មានការអនុញ្ញាតមានលិខិតអនុញ្ញាតឲ្យចេញចូលនៅតំបន់ចំណុចក្រហមដែលងាយនឹងមានហានិភ័យកើតឡើងនេះបាទ យើងឃើញនេះម៉ូតូហើយនេះពួកគាត់បាទនៅខាងនោះបងប្អូនប្រិមិត្តបាទនៅខាងនេះទួលលោកប្អូនបងមកពីខាងសារព័ត៌មានដឺថាមញូតើប្រតិបត្តិការនេះយើងខាត់ម៉ូតូបានចំនួនប្រមាណហើយយើងយកគាត់យកទៅអប់រំតាមច្បាប់រដ្ឋបាលឬក៏បញ្ជូនគាត់ទៅទីណាទៀតអូនចាំសុំគោលការណ៍តែទៅសិនបាទហើយ បាទដែលយើងខាត់នេះគាត់ធ្វើដំណើរយ៉ាងម៉េចដែរបងអើជួយបញ្ជាក់ប្រាប់បងតិចគាត់មានលិខិតអនុញ្ញាតបងហើយគាត់ចូលតំបន់ក្រុមហាមគាត់បាទបាទអញ្ចឹងលិខិតអនុញ្ញាតហ្នឹងគឺមានអ្វីខ្លះបងជួយជម្រាបជូនតិចតាមលិខិតអនុញ្ញាតយើងចេញចូលហ្នឹងគឺមានបញ្ជាក់ជំនុំមួយអាញាទោតែឥឡូវអត់ទេក្រៅពីមន្ត្រីពលិសមួយរដ្ឋបាលគាត់ចូលជួយនៅកន្លែងហ្នឹងគឺអនុញ្ញាតពេទ្យ អ្នកចាប់បាក់សាំងហ្នឹងបានជាអនុញ្ញាតពេទ្យមកដល់ទីនេះគឺទៅបកក្រោយតែម្ដងយើងគាត់ទុកគាត់ទុកតែម្ដងនឹងធ្វើការអប់រំឬក៏យ៉ាងណាអត់តាន់ដឹងដែរបងចាំសុំគោលការណ៍ថ្នាក់លើសិនបាទគាត់ទៅអប់រំមួយមួយមិនខ្លាំងអញ្ចឹងការអនុញ្ញាតឲ្យចេញចូលបើតំបន់កោះហមនេះបានគឺមានអ្វីខ្លះអូនមានឯកសារអ្វីខ្លះអាចជួយបញ្ជាក់បានទេអញ្ជាក់ប្រាប់បងខាងលើហ្នឹងមានតែពេទ្យ អ្នកត្រូវតែចាក់បាក់សាំងត្រីពលីហើយអំឡែងចូលជួយនៅគោលដៅនេះអនុញ្ញាតឲ្យចេញចូលបាទបោះហមបាទជួយចោះចំពោះតំបន់ផ្សេងហ្មងតំបន់ផ្សេងដូចជាតំបន់លឿងទុំនិងតំបន់លឿងតើក្នុងការធ្វើដំណើរយើងអាចចរាចរចេញចូលបានដែរទេឬក៏មានការហាមគាត់ដោយតំបន់កំហមអឺអានេះគាត់អត់ទាន់ដែរបងតំបន់ហមខ្ញុំដឹងតែតំបន់នេះជាអនុញ្ញាតទេបាទជាតំបន់បន្ទុកខ្លាំងបាទបាទ បាទបាទបាទអរគុណអរគុណបាទអរគុណជំរាបលាលោកបងបាទអរគុណ
ខ្ញុំដឹងហើយអ្នកនរគ្នាបណ្ដាតំបន់នេះទិញចូលបានទេតំបន់ក្រហមបើសិនជាចង់ទិញចូលបានមានតែឡានពេទ្យខាងបលីនិងខាងស្ទួនខាងបាទអាចទិញចូលបានអញ្ចឹងមកអរគុណអរគុណយកលេខប៉ុណ្ណាចឹងតំបន់នេះត្រូវបិទតាមថ្ងៃនេះទៅណាប្រយោជន៍ទៀតហើយលីវរីទិញចូលបានដែរដល់រៀបអញ្ចឹងហើយបើសិនជាមានលិខិតយើងគឺពួកខ្ញុំប្រមូលបន្តយកទៅទុកហើយបីបងផាប់រៃតាមច្បាប់ជួយទៅតុលាការយល់ទេណា បាទអញ្ចឹងចេញរៀងខ្លួនម្ដងមួយម្ដងមួយទៅបាទឥឡូវនេះត្រូវបានសមាជិកដូចធ្វើការអប់រំណែនាំឲ្យពួកគាត់ដែលដឹកមហោមហានេះបានត្រឡប់បន្តដំណើរទៅមុខទៀតហើយលើកក្រោយគាត់ មានការធ្វើតាមច្បាប់រដ្ឋបាលបាទឥឡូវនេះពួកគាត់បានចេញទៅហើយបន្តដំណើរទៅមុខទៀតហើយបាទក្រោយពីការណែនាំរបស់សមាជិកហើយជាខ្ញុំសូមអរគុណណាស់ចំពោះបងប្អូនប្រិមិត្តបាទដែលលោកបានចំណាយពេលវេលាក្នុងការតាមដានការផ្សាយផ្ទាល់ពីក្រុមការងារThe Time News បាទ